chim ban to sum sma kom kanyao pet tei saravadi EVP of Space Grand Cambodia. កញ្ញាពេជ្របតីសារាបតីអរគុណជំរាបសួរមានអារម្មណ៍បែបណាដែរពេជ្របតីសារាបតីដែលបានទទួលតំណែងដ៏ធំមកកាន់ស្ថាប័ន Miss Grand Cambodia របស់យើងច្រឡំងនាងខ្ញុំពេជ្របតីសារាបតីក៏សូមគោរពជំរាបសួរទៅកាន់ឯកឧត្តមលោកជំទាវក៏ដូចជាបងប្អូនទាំងអស់គ្នាដែលទស្សនានៅតាមគេហដ្ឋាន នៅក្នុងកម្មវិធី Miss Grand Cambodia ឆ្នាំ 2022ហើយជាបន្តទៀតសូមគោរពទៅកាន់អ្នកដឹកនាំទាំងអស់ក៏ដូចជា sponsor ក៏ដូចជាបងប្អូនទាំងអស់គ្នា fan fan ទាំងអស់គ្នាដែលមានវត្តមានក្នុងថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍ថាសប្បាយក៏ដូចជារំភើបខ្លាំងមែនទែនដែលបានទទួលតំណែងដែលធំនៅក្នុងកម្មវិធី Miss Grand ផ្ទាល់តែម្ដងហើយក៏អរគុណទៅដល់ថ្នាក់ដឹកនាំទាំងអស់បងស្រីបងប្រុសក៏ដូចជាបងសារ៉ាពេជ្រអរគុណខ្លាំងមែនទែនសម្រាប់ការជឿទុកចិត្តក៏ដូចជាផ្ដល់កិត្តិយសមកកាន់នាងខ្ញុំ ហើយខ្ញុំសន្យាថានឹងនាំកម្ពុជាទៅកាន់ឆាកអន្តរជាតិនាំប្រទេសយើងឲ្យកាន់តែល្បីរន្ទឺនៅក្នុងឆាកអន្តរជាតិបាទអរគុណច្រើនកញ្ញាពេជ្របតីសារ៉ាវឌីអាចសម្រាប់បានអរគុណអរគុណច្រើន